ចានេះជាប្រព័ន្ធ database របស់ API ដែលយើងមើលខាងក្នុង slide នេះគឺតាក់ទងទៅនឹង dashboard ចា dashboard ដែលអាចបង្ហាញតាក់ទងទៅនឹងគម្រោងដែល API ធ្វើជាមួយរយៈពេល10ឆ្នាំចាដែលទី1យើងមើលទៅលើ overview ដែលយើងមើលទៅលើ beneficiary បានន័យថាអ្នកទទួលផលរបស់អង្គការដែលយើងផ្ដល់ជូនមានទាំងបរិសុទ្ធនិងស្ត្រីចាដែលយើងមើលស្ត្រីមានទៅដល់47%ហើយបរិសុទ្ធ50ចា53%ហើយយើងចាមានចំនួនអ្នកដែលទទួលផលជាជនងាយរងគ្រោះចាខាងក្រោមនេះគឺជាចាអង្គការដៃគូចាស្ថាប័នទាំងវិស័យឯកជនចាវិស័យរដ្ឋចារដ្ឋាភិបាលក៏ដូចជាចា CBO ចាសហគមន៍ហើយនេះគឺជាខេត្តក្រុងទាំងអស់ដែលអង្គការវិទ្យាស្ថានតស៊ូមតិនគរយោបាយធ្វើការជាមួយចាដែលយើងធ្វើការជាមួយចាហើយយើងចូលបន្ទាប់ទៀតចានេះគឺជាចា home page របស់ចា database ប្រព័ន្ធ database ប្រព័ន្ធ M&E របស់យើងចាកន្លែងនេះគឺជាhome page ចាហើយដើម្បីយើងអាចចាបញ្ចូលទិន្នន័យបានចាគឺយើងមានគម្រោងច្រើនចាយើងបញ្ចូលទិន្នន័យនៅកន្លែងនេះចាកន្លែងនេះគឺជាចាសម្រាប់បញ្ចូលគម្រោងនីមួយៗចាអញ្ចឹង API មានគម្រោងទាំងប្រមាណគឺយើងបញ្ចូលនៅកន្លែងនេះណាចាហើយបន្ទាប់មកចាបន្ទាប់ពីយើងបញ្ចូលគម្រោងហើយគឺយើងមានជំហានមួយទៀតគឺយើងបញ្ចូលតាក់ទងទៅនឹងចាជា output ចា project ខ្លះអាចមានជា outcome ចាអញ្ចឹងយើងបញ្ចូល outcome ចានៅកន្លែងនេះចាហើយបន្ទាប់មកចាគឺយើងមានបន្ទាប់ពីយើងបញ្ចូល outcome ហើយចាយើងបញ្ចូលជាចា M&E plan ចាមានជា M&E plan ជា log frame ចាហើយបន្ទាប់ពីយើងបញ្ចូល log frame ហើយគឺយើងមានបញ្ចូលជា annual work plan ចា annual work plan ចាហើយនឹងមានជាសុចនាករចាអញ្ចឹងយើងក៏បញ្ចូលជាសុចនាករចានៃគម្រោងនីមួយៗបន្ទាប់ពីយើងបញ្ចូលសុចនាករគឺយើងមានជា partner ចាតាក់ទងទៅនឹងដៃគូចាអង្គការដៃគូដែលយើងអាចមានជាមានស្រុកខណ្ឌក្រុងចាបើសិនជាមានជាក្រសួងឬក៏អីគឺនឹងគឺយើងបញ្ចូលនៅក្នុងនេះចាហើយក៏យើងមានមួយទៀតគឺយើងមានតំបន់គោលដៅចាតំបន់គោលដៅបើសិនជានៅរាជធានីភ្នំពេញគឺយើងគ្រាន់តែចូលទៅคลิกចាคลิกយកចារាជធានីភ្នំពេញឬក៏មានខេត្តយើងคลิกយកខេត្តបានន័យថាតំបន់គោលដៅមួយណាគឺយើងคลิกទៅតាមហ្នឹងចាហើយសម្រាប់បន្តទៀតយើងមើលនៅពេលដែលយើងបញ្ចូលទិន្នន័យកន្លែងនេះគឺជាកន្លែងដែលយើងត្រូវបញ្ចូលចាទិន្នន័យ data entry ចា data entry យើងមានទម្រង់ចាយើងមានទម្រង់ច្រើនចាហើយនេះគឺជាសុចនាករនៅពេលដែលយើងបញ្ចូលសុចនាករយើងឃើញលទ្ធផលចាលទ្ធផលធៀបចាតកតងនឹងចំនួនកំណត់បានន័យថា target ចាយើងមាន progress ហើយក៏យើងមានចំនួនធៀបចាហើយនឹងជាលទ្ធផលសម្រេចបានចានេះបន្ទាប់ពីយើងបញ្ចូលសុចនាករចាហើយកន្លែងនេះគឺយើងបញ្ចូលសកម្មភាពនានាតាក់ទងសកម្មភាពរបស់គម្រោងចាដែលយើងបញ្ចូលជាសកម្មភាពមួយហើយនៅក្នុងនោះក៏យើងបញ្ចូលជាចំនួនអ្នកចូលរួមបានន័យថាជា beneficiary ចាជាអ្នកទទួលផលក៏យើងបញ្ចូលនៅក្នុងនោះដែរចាបន្ទាប់ពីយើងបញ្ចូលសកម្មភាពមួយហើយនៅក្នុងយើងអាចបញ្ចូលអ្នកដែលគាត់ចូលរួមសកម្មភាពមួយគឺយើងបញ្ចូលទៅក្នុងនោះដែរចាហើយនៅពេលដែលយើងបញ្ចូលសកម្មភាពមួយយើងមើលឃើញតាក់ទងនឹងចំនួនចាអ្នកដែលគាត់ចូលរួមចាចូលរួមលើកទី1ហើយនឹងចូលរួមច្រើនលើកចានេះគឺជាលទ្ធផលនៃគម្រោងនីមួយៗដែលយើងមើលឃើញចាចំនួនសរុបចាពណ៌លឿងនេះបានន័យថាគាត់ជាអ្នកចូលរួមថ្មីចាអ្នកចូលរួមថ្មីបានន័យថាគាត់ជាលើកទី1ចានៅក្នុងសកម្មភាពមួយៗរបស់គម្រោងចាហើយខាងក្រោមនេះចា accumulate នេះបានន័យថាគាត់ចូលច្រើនលើកចាបានន័យថាដោយករណីដាក់បន្ទុកអីចឹងគឺគាត់តែម្នាក់ហ្នឹងគាត់ចូលច្រើនលើកចាច្រើនដងជាមួយសកម្មភាពអញ្ចឹងគឺយើងរាប់បញ្ចូលនៅក្នុងចា accumulate ប៉ុន្តែ non accumulate គឺជាសកម្មភាពដែលចាអ្នកថ្មីចា
ជាចំនួនអ្នកទទួលផលថ្មីចាដែលគាត់ប្រើប្រាស់សេវាឬក៏ចូលរួមសកម្មភាពជាមួយនឹងចាអង្គការ API ចាហើយនៅក្នុងហ្នឹងក៏យើងមានជា list issue tracking បានន័យថាយើងមានប្រព័ន្ធមួយសម្រាប់កត់ត្រាទៅលើចាបញ្ហានានារបស់គម្រោងចាអញ្ចឹងយើងអាចបញ្ចូលបញ្ហាចាហើយនេះគឺជាបញ្ហាដែលយើងចាបញ្ចូលនៅក្នុងប្រព័ន្ធចា database ដែរណាចាអញ្ចឹងនិយាយទៅតាក់ទងទៅនឹងM&E system នេះគឺយើងអាចទុកព័ត៌មានបានច្រើនចាហើយក៏យើងអាចទាញចេញជាចារបាយការណ៍ដែលយើងអាច export ចា data នៅកន្លែងនេះតាមរយៈនេះ export Excel ចាបើសិនយើងចង់ទាញយករបាយការណ៍ឬក៏អីយើងអាច export ចេញជាចា Excel បានចាសម្រាប់ការបង្ហាញប្រព័ន្ធ database គឺខ្ញុំមានប៉ុណ្ណឹងចា